លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅថ្ងៃនេះសំលោកអ្នកបើកទៅព្រះគម្ពីរវិវរណៈជំពូក14ខ1ដល់ខ5មនុស្សយើងគ្រប់រូបបាបើប្រសិនជាបានទទួលក្តីសង្គ្រោះរួចពីបាបមែនយើងបានរួចដោយសារព្រះគុណរបស់ព្រះជាម្ចាស់តាមរយៈព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតែម្យ៉ាងប៉ុណ្ណោះលើលោកនេះនៅចំពោះព្រះនេត្រព្រះជាម្ចាស់មនុស្សលោកគ្រប់រូបសុទ្ធតែជាជនមានបាបទាំងអស់អាយបាបធំជាងគេបង្អស់គឺបាបមិនស្គាល់ព្រះយេស៊ូវគ្រីស្ទជាអង្គសង្គ្រោះបើលោកអ្នកមិនជឿព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទព្រះជាម្ចាស់រាប់លោកអ្នកថាជាមនុស្សមានបាបហើយបើលោកអ្នកជឿព្រះអង្គឲ្យបានពិតប្រាកដវិញលោកអ្នកខ្លាយទៅជាកូនរបស់ព្រះអង្គព្រះគុណព្រះអង្គផ្ដល់អភ័យឯកសិទ្ធចំពោះលោកអ្នកឲ្យបានទទួលឋានៈជាកូនរបស់ទ្រង់ក្នុងនាមលោកអ្នកជាកូនទ្រង់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទមានភារៈថែរក្សាលោកអ្នកពេលលោកអ្នករស់នៅបណ្ដោះអាសន្នលើផែនដីយើងនេះព្រះអង្គផ្ដល់ក្តីសង្គ្រោះព្រះរក្សាលោកអ្នកឲ្យនៅតែបានទទួលសេចក្តីសង្គ្រោះរួចហើយព្រះអង្គសង្គ្រោះលោកអ្នកឲ្យរួចពីការជំនុំជម្រះពេលទ្រង់យាងមកលើក្រុមជំនុំរបស់ទ្រង់ឲ្យផុតពីផែនដីដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកបងប្អូនផ្ចាំងចិត្តចូលចំពោះព្រះជាម្ចាស់តាមរយៈលោកគ្រូគង្វាលគង់ផនឆុនគម្ពីរវិវរណៈជំពូក14ពីខ1ដល់ខ5នៅក្នុងជំពូក14មានកើតហេតុការណ៍ជាច្រើនបែបយ៉ាងថែមទៀតពិសេសក្នុងគ្រាវេទនាយ៉ាងធំឈានជិតមកដល់ទីបញ្ចប់ហេតុការណ៍ទាំងនោះជាព្រឹត្តិការណ៍កើតឡើងចន្លោះព្រឹត្តិការណ៍ពីរផ្សេងទៀតនៅក្នុងជំពូក14យើងឃើញព្រះអម្ចាស់យេស៊ូវគ្រីស្ទជាកូនឈាមនៃព្រះគង់នៅលើភ្នំស៊ីយ៉ូនយើងឮការប្រកាសដំណឹងល្អដល់នៅអស់កាលជានិច្ចមានការប្រកាសសាលក្រមស្ដីពីកិច្ចជំនុំជម្រះដល់ទីក្រុងបាប៊ីឡូននិងដល់ជនានុជនទាំងឡាយណាព្រមសាក់រូបទីសម្គាល់របស់សត្វសាហាវនៅលើដងខ្លួនមិនតែប៉ុណ្ណោះយើងឮបទចម្រៀងសរសើររបស់ពួកជនដែលបានបូជាជីវិតក្នុងព្រះអម្ចាស់លើពីនោះទៅទៀតជំពូក14ពណ៌នាពីទិដ្ឋភាពខ្លះៗនៃមហាសង្គ្រាមលោកចុងក្រោយបងអស់ហៅថាមហាសង្គ្រាមអឺម៉ាកេដូនជំពូក14លាតដាងឲ្យយើងឃើញពីផ្ទៃរូបភាពមួយក្នុងនោះមានព្រឹត្តិការណ៍7កើតឡើងដាច់គ្នាជាបន្តបន្ទាប់ហេតុការណ៍ទាំងនោះកើតឡើងនៅចន្លោះសកម្មភាពរបស់តួសម្ដែងទី6ហើយនិងតួសម្ដែងទី7ឯតួសម្ដែងទី7នោះទៀតសោតត្រូវជាសត្វសាហាវ2រូបសត្វសាហាវទាំង2រូបនោះសុទ្ធតែជាជនទទឹងព្រះគ្រីស្ទមួយជាជនវាយព្រះអម្ចាស់យេស៊ូវគ្រីស្ទដោយទទឹងមួយទៀតវាយព្រះអម្ចាស់យេស៊ូវគ្រីស្ទដោយប្រើសកម្មភាពស្របយើងមិនអាចធ្វើការបែងចែកបុគ្គលទាំងពីរនេះឲ្យដាច់ពីគ្នាបានទេធ្វើឲ្យបុគ្គលទាំងពីររូបនេះជាមនុស្សពីរនាក់ដាច់ដោយឡែកពីគ្នាកិច្ចការរបស់បុគ្គលទាំងពីររូបជាកិច្ចការតែមួយចិត្តគំនិតក៏តែមួយឯទស្សនៈវិស័យនិងផែនការនៅក្នុងជីវិតរបស់បុគ្គលទាំងពីរនាក់ក៏មានតែមួយដូចគ្នាដែរវត្ថុបំណងធំបងអស់របស់បុគ្គលពីររូបនោះគឺធ្វើសកម្មភាពគ្រប់បែបយ៉ាងទាំងទទឹងទាំងស្របដើម្បីប្រឆាំងនឹងព្រះអម្ចាស់យេស៊ូវគ្រីស្ទហេតុការណ៍នេះកើតឡើងតំណាលតួអង្គទី7ដើម្បីបញ្ជាក់ថាហេតុការណ៍ក្នុងកាន់ព្រះគម្ពីរវិវរណៈកើតឡើងមិនមែនដោយច្បូកច្បល់ផ្ទុយទៅវិញហេតុការណ៍ទាំងនោះកើតឡើងដោយតកនុលោមសមហេតុសមផលតាមលំដាប់ពេលវេលាក៏ដូចជាកើតឡើងដោយទៀងទាត់ជាទីបំផុតម្យ៉ាងទៀតនៅក្នុងជំពូក14យើងត្រូវសម្រួចការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើសកម្មភាពរបស់តួសម្ដែងខ្លះៗដើម្បីឲ្យយើងយល់ស្ថានភាពទូទៅជុំវិញព្រឹត្តិការណ៍ដែលបានកើតឡើងក្នុងជំពូក12និងជំពូក13
ដូចឃើញស្រាប់រួចមកហើយព្រឹត្តិការណ៍កើតឡើងក្នុងគ្រាវេទនាដ៏ធំជាព្រឹត្តិការណ៍ខ្មៅងងឹតខ្លាំងជាងគេបង្អស់នៅក្នុងប្រវត្តិសាស្ត្ររបស់សកលលោកចាប់តាំងពីមានមនុស្សលោករស់នៅលើផែនដីមកទល់នឹងអំឡុងពេលនោះសកម្មភាពទាំងអបាមានោះកើតឡើងយ៉ាងច្បុកច្បល់យ៉ាងវេទនាគ្មាននរណាស្ដាប់នរណាពាក្យចាស់តែងពោលថានរណាក៏អះអាងថាខ្លួនជាធម្មឹកដែរតណ្ហានោះកើតឡើងយ៉ាងដូច្នោះនៅពេលសកលលោកឆ្លងកាត់គ្រាវេទនាយ៉ាងធំគ្រាវេទនាយ៉ាងធំនោះជាពិធីបុណ្យដ៏មហោឡារឹកនៅឋាននរកតាក់ទងនឹងការវេទនាដ៏ខ្លាំងនោះយើងសួរថាធ្វើដូចម្តេចទើបរាសរបស់ព្រះជាម្ចាស់អាចឆ្លងផុតវាលដ៏សែនវេទនានោះបានប្រជាពលរដ្ឋសកលលោកសម័យនោះនាំគ្នាចាត់ទុករាសព្រះជាម្ចាស់ថាជាសត្រូវរបស់ខ្លួនតើរាសរបស់ព្រះអង្គអាចទប់ទល់នឹងកម្លាំងមនុស្សអាក្រក់ទាំងនោះដូចម្តេចបានចម្លើយនៃសំណួរទាំងពីរនេះមានរៀបរាប់នៅក្នុងជំពូក14ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាអ្នកគង់វាលដ៏ល្អបានបោះត្រាលើថ្ងាសរាសរបស់ព្រះអង្គចំនួន144,000នាក់មុនព្រះអង្គលែងសេចក្តីវេទនាជាកិច្ចជំនុំជម្រះឲ្យមកលុកលុយសកលលោកទាំងមូលពេលនេះយើងឃើញមានមនុស្ស144,000នាក់ឈរជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែលត្រូវជាកូនជាមនៃព្រះចំនួននោះមិនមែន143,999នាក់ទេពោលគឺមានចំនួនគ្រប់144,000នាក់ដូចមុនឆ្លងកាត់គ្រាវេទនាអ្នកគង្វាលជាមដ៏ល្អឃ្វាលជាមមិនឲ្យបាត់បង់សូម្បីមួយក្បាលក៏មិនបាត់បង់ផងប្រងផ្ដល់ក្តីសង្គ្រោះដល់កូនជាមរួចហើយព្រះអង្គបោះត្រាលើថ្ងាសចុងក្រោយបងអស់ព្រះអង្គរក្សាកូនជាមគ្រប់រូបរបស់ព្រះអង្គមិនឲ្យបាត់បង់សូម្បីម្នាក់ក៏មិនបាត់បង់ដែរព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទពិតជាអ្នកគង្វាលជាមដ៏ល្អប្រកបមែនបានជាព្រះអង្គមានលទ្ធភាពឲ្យរក្សាហ្វូងជាមរបស់ទ្រង់បានមិនឲ្យមានរខិតមួយមនុស្ស144,000នាក់ជាពួកបរិសុទ្ធរបស់ព្រះជាម្ចាស់ផ្សេងពីពួកបរិសុទ្ធរស់នៅក្នុងពេលក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវមានលើលោកអ្នកគង្វាលជាមដ៏ល្អរក្សាពួកបរិសុទ្ធទាំងនោះឲ្យលោកមានលទ្ធភាពអាចរស់នៅឆ្លងកាត់គ្រាវេទនារូបភាពស្ដីពីអ្នកគង្វាលដ៏ល្អរក្សាហ្វូងជាមរបស់ទ្រង់លាតត្រដាងនៅក្នុងជំពូក14ដែលយើងកំពុងធ្វើការសិក្សានេះកូនជាមនៃព្រះរក្សារាសរបស់ទ្រង់ចំណែកឯសត្វសាហាវពីររូបមើលពីសម្បកក្រៅទំនងដូចជាសត្វជាមតែពេលហាមាត់ឡើងពូលសុទ្ធតែពាក្យប្រមាថបុគ្គលទាំងពីររូបនោះមើលទៅដូចជាជាមតែប្រើសម្ដីសាហាវដូចសត្វនាគចំណែកឯព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់ឃ្វាលហ្វូងជាមរបស់ទ្រង់មិនឲ្យបាត់បង់សូម្បីម្នាក់ក៏មិនបាត់ផងព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់ជាអ្នកសម្រេចឲ្យអ្វីៗទាំងអស់ត្រូវកើតឡើងដោយសារព្រះអង្គជាអ្នកសម្រេចលើអ្វីៗទាំងអស់ព្រះអង្គធ្វើការជំនុំជម្រះទីក្រុងបាប៊ីឡូនទាំងវិស័យនយោបាយទាំងវិស័យពាណិជ្ជកម្មនិងវិស័យសាសនាហេតុការណ៍នោះកើតឡើងនៅចុងគ្រាវេទនាយ៉ាងធំមិនតែប៉ុណ្ណោះសត្វសាហាវទាំងពីររូបព្រមទាំងជនានុជនដែលបានដើរតាមសត្វទាំងពីរនោះត្រូវទទួលការជំនុំជម្រះពីព្រះអម្ចាស់យេស៊ូវគ្រីស្ទផ្ទាល់ដែរនៅពេលសកលលោកទាំងមូលឆ្លងកាត់គ្រាវេទនាយ៉ាងធំអ្នកជឿព្រះអម្ចាស់យេស៊ូវជាច្រើនលានអ្នកត្រូវគេប្រហារជីវិតទោះបីត្រូវស្លាប់ក៏ដោយលោកទាំងនោះទទួលបានជ័យជំនះយ៉ាងតិចតែចង់លោក John Calvin ជាបិតានៃចលនាបដិរូបសាសនាគ្រីស្ទបានមានប្រសាសន៍ថាខ្ញុំសុខចិត្តភ្ជាប់ខ្លួនជាមួយក្រុមមនុស្សមើលទៅសពថ្ងៃហាក់ដូចជាអ្នកចាញ់តែចុងក្រោយបង្អស់ជាអ្នកឈ្នះប្រសើរជាងភ្ជាប់ខ្លួនជាមួយក្រុមអ្នកមើលទៅដូចជាអ្នកឈ្នះសពថ្ងៃតែទីបំផុតត្រូវចាញ់អស់កាលជានិច្ចវិញខ្ញុំផ្ទាល់ក៏ដូច្នោះដែរ
សុខចិត្តធ្វើជាមនុស្សអ្នកផងទាំងពួងមើលឃើញថាដូចជាជនបរាជ័យជាជាងធ្វើជាជនមានជោគជ័យសប្បាយតែត្រូវបរាជ័យអស់កាលជានិច្ចនៅឋាននរកការមើលទៅដូចជាទទួលបរាជ័យក្នុងជីវិតបច្ចុប្បន្នជាសក្ខីភាពនៃជ័យជំនះទទួលបានក្នុងព្រះគ្រីស្ទយេស៊ូវព្រះគ្រីស្ទទ្រង់នឹងផ្ដល់រង្វាន់ដល់ជនណាព្រមបូជាជីវិតថ្វាយព្រះអង្គនៅក្នុងជំពូក19យើងឃើញព្រះអម្ចាស់យេស៊ូវគ្រីស្ទជាកូនឈាមនៃព្រះយាងត្រឡប់មកផែនដីវិញដូច្នេះសូមកលើកមើលទៅទិសខាងកើតត្បិតមានពន្លឺព្រៀងព្រៀងចិត្តរះឡើងហើយភាពខ្មៅងងឹតកំពុងតែរសាត់បាត់ទៅហើយព្រះអតីតនៃសេចក្តីសុចរិតមានស្លាប់នៃការប្រោះអជាកំពុងរះឡើងឥឡូវសូមយើងពិចារណាពីអនាគតកូនឈាមនិងបណ្ដាជន144,000នាក់វិវរណៈជំពូក14ខ1ខ្ញុំក្រឡេកទៅឃើញកូនឈាមឈរនៅលើភ្នំស៊ីយ៉ូនហើយមានមនុស្ស144,000នាក់ដែលមានព្រះនាមទ្រង់និងព្រះនាមព្រះវរបិតាទ្រង់កត់លើថ្ងាសគេបានឈរជាមួយដែរខ្ញុំក៏លេចទៅឃើញសាវកយូហានបញ្ជាក់បន្ថែមក្រែងលោយើងភ្លេចថាលោកបានឃើញព្រឹត្តិការណ៍ទាំងបាម៉ានោះផ្ទាល់ភ្នែកកងប្រវត្តិសាស្ត្ររបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទកំពុងវិលទៅមុខឯសាច់រឿងក្នុងភាពយន្តនៃគ្រាវេទនាយ៉ាងធំកំពុងតែសម្ដែងយ៉ាងរស់រវើកប្រកបដោយពណ៌ធម្មជាតិយ៉ាងស្រស់បំព្រងកូនជាមត្រូវជាព្រះអម្ចាស់យេស៊ូវគ្រីស្ទជំពូក5ដល់ជំពូក7និងជំពូក12ដល់13បញ្ជាក់យ៉ាងច្បាស់ពីដំណើរនេះភ្នំស៊ីយ៉ូនជាភ្នំមួយស្ថិតនៅក្នុងទីក្រុងយេរូសាឡិមយើងមិនត្រូវអះអាងថាភ្នំនេះស្ថិតនៅកន្លែងណាផ្សេងទៀតក្រៅពីទីក្រុងយេរូសាឡិមនៅក្នុងប្រទេសអ៊ីស្រាអែលបានជាដាច់ខាតខ1សម្ដែងពីព្រឹត្តិការណ៍រំភើបកក់ក្ដៅនឹងជាព្រឹត្តិការណ៍មហោឡារឹកពីព្រោះខនេះជាការបើកទំព័រប្រវត្តិសាស្ត្ររាជ1000ឆ្នាំស្ថិតនៅលើពិភពផែនដីយើងនេះនៅក្នុងរាជ1000ឆ្នាំព្រះអម្ចាស់យេស៊ូវគ្រីស្ទគ្រប់គ្រងលោកសន្តិវិសទាំងមូលដោយយកទីក្រុងយេរូសាឡិមធ្វើជារាជធានីរបស់ទ្រង់ព្រះជាម្ចាស់ទ្រង់ឧទ្ទិសនាមទីក្រុងយេរូសាឡិមថាជាទីក្រុងរបស់ព្រះចៅមហាក្សត្រាចក្រាធិរាជគម្ពីរទំនុកអង្កាងជំពូក2ខ6ព្រះបន្ទូលសម្ដែងថាអញបានតាំងស្ដេចរបស់អញឡើងហើយគឺនៅស៊ីយ៉ូនជាភ្នំបរិសុទ្ធរបស់អញបំណងព្រះតីរបស់ព្រះជាម្ចាស់ដ៏ជាព្រះវរបិតាទ្រង់កំណត់ឲ្យព្រះអម្ចាស់យេស៊ូវគ្រីស្ទគ្រប់គ្រងលោកសន្តិវិសទាំងមូលដោយគង់លើបល្ល័ង្ករបស់ព្រះបាទដាវីតនាទីក្រុងយេរូសាឡិមឯបល្ល័ង្ករបស់ព្រះអម្ចាស់យេស៊ូវត្រូវស្ថិតនៅចំកំពូលភ្នំស៊ីយ៉ូនហើយមានមនុស្ស144,000នាក់មនុស្ស144,000នាក់នេះជាពពួកមនុស្សដដែលទទួលការបោះត្រាលើថ្ងាសនៅក្នុងជំពូក7ខ្ញុំដឹងហើយថាការសន្និដ្ឋានបែបនេះបង្កឲ្យមានបញ្ហាខ្លះខ្លះទោះជាយ៉ាងនោះក៏ដោយមនុស្ស144,000នាក់ជាពួកបរិសុទ្ធមួយពួករស់នៅឆ្លងកាត់គ្រាវេទនាយ៉ាងធំដូចជាពួកកូនចៅសាសអេប្រឺ3រូបត្រូវឆ្លងកាត់គុកភ្លើងយ៉ាងសន្ធូសន្ធៅនៅសម័យរាជប្របាទនៅប៊ូគ្នេសាគ្រប់គ្រងសកលលោកដែរម្យ៉ាងទៀតសូមលោកអ្នកកត់ចំណាំឲ្យបានច្បាស់ថាកូនជាមត្រូវជាព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់គង់នៅលើភ្នំស៊ីយ៉ូនហើយមានមនុស្ស144,000នាក់ឈរអមជាមួយទ្រង់ព្រះអម្ចាស់យេស៊ូវគ្រីស្ទគង់នៅលើភ្នំស៊ីយ៉ូនដើម្បីថែរក្សារាជរបស់ទ្រង់នៅក្នុងចំណោមរាជរបស់ទ្រង់យ៉ាងច្រើនឥតគណនាមានរាជរបស់ទ្រង់ពីក្នុងចំណោមសាសអ៊ីស្រាអែលចំនួន144,000នាក់លោកទាំងនោះរស់នៅឆ្លងកាត់គ្រាវេទនាយ៉ាងធំមុនឆ្លងគ្រាវេទនាលោកទាំងនោះមានគ្នាទាំងអស់144,000នាក់
លោកដល់ឆ្លងកាត់គ្រាវេទនារួចហើយលោកទាំងអស់នោះនៅសល់144,000អ្នកដដែលឥតមានរខិតអ្វីមួយព្រះម្ចាស់យេស៊ូវគ្រីស្ទអាចរក្សារាជរបស់ព្រះអង្គមិនឲ្យបាត់បង់ម្នាក់តលតែសោះសេចក្តីពិតខាងលើអាចយំអនុវត្តបានក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងជាកូនព្រះអង្គបច្ចុប្បន្នយើងកំពុងរស់នៅស្ថិតនៅក្រោមការគាបសង្កត់គ្រប់ច្រកល្ហកពីសំណាក់សាតាំងប៉ុន្តែទោះបីសាតាំងគាបសង្កត់យើងយ៉ាងណាក៏ដោយជ័យជំនះក្នុងព្រះម្ចាស់យេស៊ូវគ្រីស្ទបំរុងទុកជាស្រេចសម្រាប់យើងយើងត្រូវការព្រះអង្គពេលណាយើងអាចអំពាវនាវហៅព្រះអង្គពេលនោះឯជ័យជំនះនោះកើតមានឡើងដល់យើងនៅពេលនោះដែរជ័យជំនះក្នុងព្រះគ្រីស្ទកំពុងតែបំរុងទុកសម្រាប់កូនព្រះអង្គគ្រប់រូបលោកអ្នកហើយនៅរូបខ្ញុំផ្ទាល់ត្រូវស្គាល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទឲ្យបានច្បាស់ស្ដីពីតណានេះទើបជីវិតយើងមានការសប្បាយរីករាយក្នុងជ័យជំនះនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទខ្ញុំផ្ទាល់ជឿយ៉ាងប្រកបថាព្រះអម្ចាស់យេស៊ូវគ្រីស្ទជាចម្លើយតែមួយគត់សម្រាប់ជីវិតបុគ្គលម្នាក់មានសំណួររៀងខ្លួននៅក្នុងជីវិតរស់នៅព្រះអម្ចាស់យេស៊ូវគ្រីស្ទមានបន្ទូលសន្យាថាទោះបីបុគ្គលណាម្នាក់មានបញ្ហាយ៉ាងស្មុគស្មាញបែបណាក្នុងជីវិតក៏ដោយព្រះអង្គជាចម្លើយសម្រាប់បញ្ហាទាំងនោះចម្លើយមួយក្នុងចម្លើយទាំងឡាយទាំងពួងព្រះអម្ចាស់យេស៊ូវគ្រីស្ទជាចម្លើយសម្រាប់ដោះស្រាយអំពើបាបបុគ្គលគ្រប់រូបមិនអាចដោះស្រាយអំពើបាបរបស់ខ្លួនដោយប្រព្រឹត្តតាមវិធីណាមួយបានឡើយមនុស្សខ្លះហ៊ានសន្យាថាបើលោកអ្នកកាន់តាមច្បាប់ទម្លាប់របស់គេដោយប្រការណាមួយលោកអ្នកអាចដោះស្រាយបញ្ហាជីវិតលោកអ្នកផ្ទាល់ជីវិតគ្រួសារកន្លែងធ្វើការហើយនិងក្រុមជំនុំរបស់លោកអ្នកបើមានគេសន្យាយ៉ាងដូច្នេះមែនសូមកុំឲ្យជឿគេឲ្យសោះត្បិតអ្នកនោះកំពុងរស់នៅក្នុងជីវិតបរាជ័យជាប្រកបហើយសពថ្ងៃអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទឥតត្រូវការវិធីណាមួយទើបដើរជាមួយព្រះអម្ចាស់យេស៊ូវគ្រីស្ទបានល្អទេយើងត្រូវការព្រះគ្រីស្ទផ្ទាល់តែម្ដងយើងត្រូវការស្គាល់ព្រះអង្គយ៉ាងជាក់ស្ដែងជាទីបំផុតនៅក្នុងជីវិតរស់នៅរបស់យើងយើងត្រូវទូលសូមដល់ព្រះអង្គឲ្យទ្រង់ទាញនាំយើងទៅជិតព្រះអង្គដើម្បីឲ្យយើងអាចមានលទ្ធភាពរត់តាមទ្រង់ទាន់ព្រះអម្ចាស់យេស៊ូវគ្រីស្ទស្រឡាញ់លោកអ្នកណាស់តើលោកអ្នកបានទូលថ្វាយព្រះអង្គថាលោកអ្នកស្រឡាញ់ព្រះអង្គវិញដែរឬទេបើបានទូលថ្វាយដល់ព្រះអង្គមែនតើប្រមាណថ្ងៃហើយលោកអ្នកបានពោលថាលោកអ្នកស្រឡាញ់ទ្រង់ព្រះអង្គស្រឡាញ់យើងដូច្នេះយើងត្រូវតែស្រឡាញ់តបទៅព្រះអង្គវិញវិរណជពុក14ខ2ដល់ខ3រួចខ្ញុំឮសំឡេងមកពីលើមេឃដូចជាសូរទឹកច្រើនហើយដូចផ្គរលាន់យ៉ាងខ្លាំងរីឯសំឡេងដែលខ្ញុំឮនោះក៏ដូចជាសូរសព្ទរបស់ពួកតន្ត្រីដែលកំពុងតែចាប់សង្ឃគេច្រៀងបទមួយថ្មីនៅមុខបល្ល័ង្កហើយមុខតួមានជីវិតទាំង4និងពួកចាស់ទុំដែរគ្មានអ្នកណាអាចនឹងរៀនបទនោះបានទេមានតែមនុស្ស144,000អ្នកដែលត្រង់លួសពីផែនដីចេញប៉ុណ្ណោះរួចខ្ញុំឮសំឡេងលោកយ៉ូហានបញ្ជាក់បន្ថែមទៀតថាលោកបានទទួលព័ត៌មានទាំងអស់នោះដោយត្រចៀកលោកផ្ទាល់ភ្នែកលោកបានឃើញត្រចៀកលោកបានឮតើលោកបានឃើញហើយបានឮអ្វីភ្នែកលោកបានឃើញមនុស្ស144,000នាក់ចូលរួមច្រៀងបទសរសើរដំកើងព្រះម្ចាស់យេស៊ូវគ្រីស្ទក្នុងរាជ1000ឆ្នាំតើលោកអ្នកធ្លាប់ឮក្រុមចម្រៀងច្រៀងដោយមាត់មនុស្ស144,000នាក់ដែរឬទេក្នុងអំឡុងពេលនោះស្ថានភាពអបលៈទាំងបាមាននៅផែនដីបានកន្លងផុតទៅហើយរាជរបស់សាតាំងលែងមានលើផែនដីជាស្ថាពរចាប់ពីពេលនោះតទៅផែនដីហើយនឹងឋានសួគ៌ប្រគំឧបករណ៍ភ្លេងដោយប្រើសំឡេងដូចគ្នាពេលព្រះជាម្ចាស់គ្រប់គ្រងឋានសួគ៌យ៉ាងសុបដោយព្រះហស្តទ្រង់
ផែនដីទាំងមូលប្រព្រឹត្តទៅដោយមានសុខសន្តិភាពសុវត្ថិភាពនិងវិបុលភាពជានិច្ចហេតុការណ៍នោះកើតឡើងដល់សកលលោកទាំងមូលនៅពេលព្រះអម្ចាស់យេស៊ូវគ្រីស្ទគ្រងរាជ 1000 ឆ្នាំហេតុការណ៍មិនប្រក្រតីតាមបាម៉ានកើតឡើងក្នុងលោកសពថ្ងៃមានអាយុត្រឹមកាលកំណត់របស់វាហេតុការណ៍អាក្រក់ទាំងឡាយទាំងពួងកើតឡើងសពថ្ងៃត្រូវឈានមកដល់ទីបញ្ចប់ពេលព្រះអម្ចាស់យេស៊ូវគ្រីស្ទតាំងរាជរបស់ទ្រង់1000ឆ្នាំលើផែនដីនៅពេលនោះមានមនុស្ស144,000នាក់ចូលរួមច្រៀងចម្រៀងបទថ្មីជាមួយពួកអ្នករស់នៅឋានសួគ៌រួចខ្ញុំឮសំឡេងមកពីលើមេឃរីឯសំឡេងដែលខ្ញុំឮនោះក៏ដូចជាសូរស័ព្ទរបស់ពួកតន្ត្រីដែលកំពុងតែចាប់សង់កំពុងតែមនុស្ស144,000នាក់ច្រៀងសរសើរដំកើងព្រះអង្គនៅផែនដីព្រះជាម្ចាស់បង្គាប់ឲ្យអ្នកប្រគំសង់លេងភ្លេងពីឋានសួគ៌មកដើម្បីបន្តសំឡេងរបស់ក្រុមចម្រៀងចំនួន144,000នាក់ឈរនៅលើកំពូលភ្នំស៊ីយ៉ូនក្រុមចម្រៀងឈរនៅឆ្ងាយពីកន្លែងប្រគំតន្ត្រីតែក្រុមទាំងពីរអាចច្រៀងឆ្លើយឆ្លងគ្នាទៅវិញទៅមកយ៉ាងពិរោះរណ្ដំខ្ញុំមានចិត្តរំភើបខ្លាំងណាស់ដោយបានឃើញទិដ្ឋភាពមួយដ៏ល្អមិនដែលមានទាល់តែសោះក្នុងមួយជីវិតរស់នៅលើផែនដីបទភ្លេងសរសើរព្រះជាម្ចាស់នៅឋានសួគ៌មានទំនុកយ៉ាងពិរោះរណ្ដំឥតអាចរកភ្លេងណាធ្វើការប្រៀបផ្ទឹមបានទាល់តែសោះមានតែមនុស្ស144,000នាក់ដែលទ្រង់លួសពីផែនដីចេញប៉ុណ្ណោះនៅក្នុងចំណោមមនុស្សលោកគ្មានបុគ្គលណាម្នាក់អាចច្រៀងចម្រៀងសរសើរព្រះជាម្ចាស់ហើយមាននៃខ្លឹមសារនៅក្នុងជីវិតដូចជនដែលព្រះជាម្ចាស់ទ្រង់បានទិញដោយព្រះលោហិតរបស់ទ្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកអ្នកមានតួនាទីជាអ្នកនាំមុខបទចម្រៀងក្នុងពេលមានការជួបជុំណាមួយរបស់ពួកមហាជនត្រូវធ្វើការប្រុងប្រយ័ត្ននៅក្នុងការជួបជុំមហាជនដែលមានអ្នកជឿផងអ្នកមិនជឿផងចូលរួមអ្នកនាំមុខចម្រៀងមិនត្រូវបង្ខំឲ្យអ្នកមិនជឿច្រៀងសរសើរដំកើងព្រះអម្ចាស់ព្រះយេស៊ូវជាដាច់ខាតអ្នកនាំមុខចម្រៀងត្រូវពោលឲ្យបានច្បាស់ជម្រាបដល់សាធារណជនថាចំពោះអ្នកដែលបានទទួលជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទហើយត្រូវច្រៀងសរសើរដំកើងព្រះអង្គដោយអស់ពីចិត្តអស់ពីកម្លាំងអស់ពីពលឹងរបស់ខ្លួនចំណែកឲ្យអ្នកមិនទាន់ជឿវិញសូមឲ្យស្ដាប់រួចហើយពិចារណាខ្លឹមសារបទចម្រៀងនោះក្រែងលោមានចិត្តចង់ទទួលជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទរហូតមានលទ្ធភាពអាចច្រៀងសរសើរដំកើងព្រះអង្គបានដោយពួកអ្នកដែលបានទទួលជឿព្រះអង្គរួចហើយដែរខ្ញុំសូមជូនឧទាហរណ៍មួយចុះពីតើនេះលោក John Newton បាននិពន្ធបទចម្រៀងមួយមានចំណងជើងថាព្រះគុណអស្ចារ្យនៅក្នុងវគ្គទី1នៃបទចម្រៀងនេះមានសេចក្តីចែងថាព្រះគុណអស្ចារ្យជាសត្វពីរោះដែលប្រោះមនុស្សយ៉ាងដូចខ្ញុំពីដើមបាត់បង់តែត្រង់សង្គ្រោះក៏ខ្វាក់តែត្រង់អប់រំបទចម្រៀងនេះដកស្រង់ចេញពីទំនុកកាងលេខ97ខ1បងប្អូនដែលត្រូវជាអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទរួចហើយពេលច្រៀងបទចម្រៀងនេះចម្រៀងនោះមានន័យខ្លឹមសារយ៉ាងជ្រាលជ្រៅនៅក្នុងចិត្តត្បិតប្រគុណរបស់ព្រះក្នុងព្រះអម្ចាស់យេស៊ូវគ្រីស្ទបានប្រោះលោកអ្នកឲ្យរួចពីអំពើបាបពេលច្រៀងចម្រៀងនេះនៅក្នុងព្រលឹងរបស់លោកអ្នកជួបជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ពេលលោកអ្នកច្រៀងចម្រៀងនោះមានអត្ថន័យខ្លឹមសារយ៉ាងជ្រាលជ្រៅផុសចេញពីក្នុងដួងចិត្តរបស់លោកអ្នកចុះចំពោះអ្នកមិនទាន់ជឿដល់ព្រះអម្ចាស់យេស៊ូវមានហេតុការអ្វីកើតឡើងពេលគេច្រៀងបទចម្រៀងនោះទោះបីគេចេះបទចម្រៀងនោះហើយច្រៀងយ៉ាងរត់មត់ក៏ដោយចិត្តរបស់គេមិនស្ថិតនៅក្នុងស្ថានភាពនៃបទចម្រៀងនោះទេបើលោកអ្នកបង្ខំគេឲ្យច្រៀង
លោកអ្នកកំពុងបង្ខំគេឲ្យពូលពាក្យភូតភរក្នុងទីសក្ការៈហើយទីណាមានពួកបរិសុទ្ធរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទជួបជុំគ្នាព្រះជាម្ចាស់យាងមកធ្វើជាព្រះរាជាធិបតីនៃការជួបជុំនោះដូច្នេះកន្លែងនោះជាទីសក្ការៈក្នុងមួយរយៈពេលធ្វើការជួបជុំគ្នាលោកអ្នកមិនត្រូវបង្ខំឲ្យអ្នកមិនទាន់ជឿពូលពាក្យភូតភរក្នុងទីសក្ការៈបែបនេះទេជនដែលបានទទួលក្តីសង្គ្រោះរួចហើយទើបមានសិទ្ធិអាចច្រៀងសរសើរដំកើងព្រះជាម្ចាស់បានគម្ពីរទំនុកអង្កើងជំពូក107ខ1ដល់ខ2សម្ដែងថាអោសូមអរប្រគុណដល់ព្រះយេហូវ៉ាត្បិតទ្រង់ល្អសក្តីសប្បុរសនៃទ្រង់ថិតថេរនៅជានិច្ចគួរឲ្យពួកអ្នកដែលព្រះយេហូវ៉ាបានប្រោសលោះបានថាដូច្នេះដែរគឺអស់អ្នកដែលទ្រង់បានលោះឲ្យរួចពីកណ្ដាប់ដៃនៃពួកខ្មាំងសត្រូវនោះជនដែលបានទទួលក្តីសង្គ្រោះហើយទើបអាចពូលផុសចេញពីក្នុងដួងចិត្តថាព្រះទ្រង់មានព្រះអតីសប្បុរសគ្រីស្ទបរិស័ទយល់ខ្លឹមសារនៃពាក្យថាព្រះទ្រង់មានព្រះអតីសប្បុរសអ្នកមិនទាន់ជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទយល់ខ្លឹមសារនៃពាក្យនោះមិនដល់ជម្រៅឲ្យបានពិតប្រាកដទេនៅគ្រាព្រះអម្ចាស់យេស៊ូវគ្រីស្ទគ្រងរាជ1000ឆ្នាំនៅលើផែនដីស្ថានភាពនៅឋានសួគ៌នៅផែនដីមានការតាក់ទងគ្នាយ៉ាងល្អោកល្អឿនជាទីបំផុតហេតុការនោះកើតឡើងផ្ទុយគ្នាស្រឡះពីព្រឹត្តិការណ៍កើតឡើងក្នុងជំពូក13ពេលសត្វសាហាវពីររូបពូលពាកចាក់ចុចមនុស្សក្នុងលោកឲ្យនាំគ្នាងើបឡើងបះបោទាស់នឹងព្រះនៃឋានសួគ៌ចំណែកនៅពេលព្រះអម្ចាស់យេស៊ូវគ្រីស្ទជាកូនជាមនៃព្រះគ្រប់គ្រងរាជ1000ឆ្នាំសក្តីសុខសានសន្តិភាពវិបុលភាពវឌ្ឍនភាពកើតឡើងលើសកលលោកយើងនេះយ៉ាងសុខខ្សែមខ្សានមើលទៅស្ងប់ស្ងាត់ដូចជាសមុទ្រធ្វើពីកែវវិវរណៈជំពូក14ខ4ដល់ខ5នោះជាពួកព្រហ្មចារីដែលមិនបានបង្ខូចខ្លួននឹងស្រីឡើយគេតាមកូនជាមទៅគ្រប់កន្លែងដែលទ្រង់យាងទៅទ្រង់បានលួសគេចេញពីពួកមនុស្សលោកទុកជាផ្លែដំបងថ្វាយដល់ព្រះហើយនឹងកូនជាមមិនឃើញមានសេចក្តីភូតភរនៅក្នុងមាត់គេឡើយត្បិតគេឥតសៅមងនោះជាពួកព្រហ្មចារីដែលមិនបានបង្ខូចខ្លួននឹងស្រីឡើយយើងអាចបកស្រាយឃ្លានេះតាមន័យត្រង់ផងតាមន័យខាងពលឹងវិញ្ញាណផងនៅពេលសកលលោកឆ្លងកាត់គ្រាវេទនាយ៉ាងធំមនុស្សក្នុងលោករងទុក្ខយ៉ាងខ្លាំងឥតមានទុក្ខលំបាកណាប្រៀបផ្ទឹមបានពួកបរិសុទ្ធរបស់ព្រះជាម្ចាស់ជាច្រើនរួមទាំងពួកបរិសុទ្ធ144,000អ្នកត្រូវរស់ឆ្លងកាត់គ្រាវេទនាដ៏ធំនោះស្ថានភាពមិនប្រក្រតីក្នុងគ្រាសកលលោកឆ្លងកាត់គ្រាវេទនាយ៉ាងធំបណ្ដាលឲ្យមានស្ថានភាពមិនប្រក្រតីកើតឡើងដល់ជីវិតមនុស្សលោកគ្រប់រូបបើតាមអត្ថបទនេះពួកបរិសុទ្ធ144,000អ្នកមិនរៀបការប្តីប្រពន្ធទេការរងទុក្ខវេទនាកើតឡើងនៅគ្រាវេទនាយ៉ាងធំញ៉ាំងឲ្យលោកទាំងនោះគ្មានចិត្តចង់រៀបការប្តីប្រពន្ធហោរាយេរេមៀមិនបានរៀបការប្រពន្ធដូច្នោះដែរពេលកងទ័ពប្រទេសបាប៊ីឡូនឈ្លានពានហើយធ្វើការបំផ្លិចបំផ្លាញទីក្រុងយេរូសាឡិមព្រះបន្ទូលរបស់ព្រះជាម្ចាស់ពូលពីតានានេះនៅក្នុងគម្ពីរយេរេមៀជំពូក16ខ1ដល់ខ4ថាព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់ខ្ញុំទៀតថាមិនត្រូវឲ្យឯងយកប្រពន្ធឬបង្កើតកូនប្រុសកូនស្រីនៅទីនេះទេត្បិតព្រះយេហូវ៉ាទ្រង់មានបន្ទូលពីតានាកូនប្រុសកូនស្រីដែលកើតនៅទីនេះហើយពីម្ដាយដែលសម្រាលវាមកនិងពីឪពុកដែលបង្កើតវានៅស្រុកនេះដូច្នេះថាគេនឹងស្លាប់ដោយលំបាកណាស់ឥតមានអ្នកណាយំសោកឡើយក៏នឹងគ្មានអ្នកណាកប់ខ្មោចគេដែរគឺគេនឹងបានដូចជាជីនៅដីវិញគេនឹងត្រូវវិនាសបងដោយដាវនិងសេចក្តីអំណត់ហើយខ្មោចគេនឹងបានសម្រាប់ជាអាហារដល់សត្វហើរលើអាកាសនិងដល់សត្វព្រៃនៅផែនដីនៅពេលសកលលោក
ឆ្លងកាត់គ្រាវេទនាយ៉ាងធំព្រះម្ចាស់យេស៊ូវគ្រីស្ទមានបន្ទូលពីទុក្ខវេទនាម្ដាយគ្រប់រូបត្រូវទទួលព្រះអង្គមានបន្ទូលថានៅគ្រានោះស្ត្រីណាដែលមានផ្ទៃពោះហើយស្ត្រីណាដែលបំបៅកូននឹងវេទនាណាស់នេះបើតាមគម្ពីរម៉ាថាយជំពូក24ខ19សប្ដាហ៍ថ្ងៃពិធីរៀបអាពាហ៍ពិពាហ៍ប្រព្រឹត្តទៅស្ទើររៀងរាល់ថ្ងៃជួនកាលភូមិមួយមានរៀបការដល់ទៅ2គូក៏មានដែរព្រះជាម្ចាស់បង្គាប់ឲ្យលោកណូអេត្រូវបង្កើតកូនឲ្យបានច្រើនសម្រាប់រស់នៅលើផែនដីបច្ចុប្បន្នប្រជាពលរដ្ឋសកលលោកមានចំនួនកើនច្រើនបន្ថែមទម្ងន់លើផែនដីស្ទើរជ្រុលហួសពេកផងទៅហើយស្ថិតិប្រជាពលរដ្ឋសកលលោកចេះតែកើនឡើងជាលំដាប់រហូតដល់កាប់របស់មនុស្សលោកឈានមកដល់ទីបញ្ចប់នៅគ្រាសកលលោកទាំងមូលឆ្លងកាត់គ្រាវេទនាយ៉ាងធំអ្នកដឹកនាំសម័យនោះជំរុញទឹកចិត្តប្រជាពលរដ្ឋឲ្យខិតខំបង្កើនផលមនុស្សហេតុនោះហើយបានជាអំពើអសិលធម៌ផ្នែកកាមគុណកើតមានឡើងយ៉ាងច្បុកច្បល់ដូចជាសេះលែងដៃចំណែកពួកបរិសុទ្ធចំនួន144,000នាក់មិនចូលរួមក្នុងអំពើបាបរបស់មនុស្សលោករស់នៅសម័យគ្រាវេទនាយ៉ាងធំនោះទេនៅពេលនោះការថ្វាយបង្គំរូបព្រះពិសេសរូបបដិមារបស់ជនទទឹងព្រះគ្រីស្ទក៏ត្រូវគេក្រាបថ្វាយបង្គំទុកជាទីសក្ការៈដែរការថ្វាយបង្គំរូបព្រះត្រូវចាត់ទុកថាជាកិរិយាសាហាយស្មន់ខាងព្រលឹងវិញ្ញាណគម្ពីរអេសេគីលជំពូក16ចែងពីស្ដីជំនុំជម្រះតាក់ទងនឹងការថ្វាយបង្គំរូបព្រះពួកបរិសុទ្ធ144,000នាក់មិនក្រាបថ្វាយបង្គំរូបបដិមារបស់ជនទទឹងព្រះគ្រីស្ទដែលគេលើកឡើងធ្វើជាទីសក្ការៈសម្រាប់ក្រាបថ្វាយបង្គំនៅគ្រាសកលលោកឆ្លងកាត់គ្រាវេទនាយ៉ាងធំដូច្នេះគ្លៀសំដែងថានោះជាពួកព្រហ្មចារីយ៍ដែលមិនបានបង្ខូចខ្លួននឹងស្រីឡើយត្រូវបកស្រាយតាមន័យត្រង់ផងតាមន័យព្រលឹងវិញ្ញាណផងទុកជាផ្លែដំបងថ្វាយដល់ព្រះហើយនឹងកូនជាមគ្លៀនេះបញ្ជាក់បន្ថែមថាពួកបរិសុទ្ធទាំងនោះត្រូវជាជនជាតិអ៊ីស្រាអែលគម្ពីររ៉ូមជំពូក11ខ15ដល់16សម្ដែងបញ្ជាក់ថាត្បិតបើសិនជាការបោះបង់ចោលគេនោះជាស្ដីមេត្រីដល់លោកីដូច្នេះនោះតើការទទួលគេនឹងបានជាអ្វីបើមិនមែនជាជីវិតរស់ពីស្លាប់ឡើងវិញបើម្សៅមកក្តាប់មុនដំបងជាបរិសុទ្ធនោះដុំទាំងមូលក៏បរិសុទ្ធហើយបើឫសបរិសុទ្ធនោះមែកក៏បរិសុទ្ធដែរពួកបរិសុទ្ធទាំង144,000នាក់ជាសាសអ៊ីស្រាអែលមានតួនាទីសំខាន់ណាមួយក្នុងរាជ1000ឆ្នាំតណៅនេះមានចែងក្នុងគម្ពីរវិវរណៈជំពូក19មិនឃើញមានសក្តីភូតភរនៅក្នុងមាត់គេឡើយចំណុចនេះមានន័យថាពួកបរិសុទ្ធទាំងនោះមិនលុះទៅក្នុងពាក្យភូតភររបស់ជនទទឹងព្រះគ្រីស្ទព្រះអម្ចាស់យេស៊ូវមានបន្ទូលថាពួកបរិសុទ្ធខ្លះចាញ់បោកគេដែរតែចំណែកពួកបរិសុទ្ធ144,000នាក់នោះវិញមិនចាញ់បោកពាក្យបញ្ឆោតរបស់ជនទទឹងព្រះគ្រីស្ទឡើយត្បិតគេអត់សៅមងពួកបរិសុទ្ធទាំងនោះមិនទទួលភាពសៅមងមិនមែនដោយសារសេចក្តីវេទនាកើតឡើងក្នុងគ្រាវេទនាយ៉ាងធំនោះទេលោកទាំងនោះបានទទួលភាពអត់សៅមងដោយសារសេចក្តីសុចរិតរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទគ្រប់ទណ្ដប់លោកចំណែកយើងទាំងអស់គ្នាក៏ដូចគ្នាដែរខ្ញុំផ្ទាល់មានសិទ្ធិឡើងឋានសួគ៌មិនមែនដោយសារខ្ញុំជាមនុស្សល្អត្បិតខ្ញុំដឹងខ្លួនច្បាស់ណាស់ថាខ្ញុំមិនមែនជាមនុស្សល្អប៉ុន្តែកុំឲ្យលោកអ្នកងាកចមោះបែរភ្នែកដូចឡានសម្លឹងចំតែខ្ញុំម្នាក់ឯងឲ្យសោះលោកអ្នកក៏មិនមែនជាមនុស្សល្អប្រមាណដែរយើងគ្រប់រូបជាជនមានបាបទទួលសេចក្តីសង្គ្រោះដោយសារព្រះគុណរបស់ព្រះជាម្ចាស់តាមរយៈព្រះអម្ចាស់យេស៊ូវគ្រីស្ទដូចគ្នា